1 2 3 គណៈសូមការនមស្ការថ្វាយគុំចំពោះគណៈគុំចាស់គ្រប់អង្គហើយសូមជម្រាបសួរដល់មិត្តទាំងអស់គ្នានៅក្នុងពេលនេះគឺខ្ញុំបាទជាមួយនឹងគណៈគុំចាស់ចំនួន3ព្រះអង្គគាត់ស្ថិតនៅក្នុងវត្តមនីរតនារាមដែលវត្តមនីរតនារាមនេះស្ថិតនៅក្នុងឃុំថ្នល់បំបែកសង្កាត់រលៀបក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ហើយនៅក្នុងក្រោយថ្នល់របស់ខ្ញុំគឺជាព្រះវិហារដែលទើបនឹងសាងសង់ហើយឥឡូវនោះគឺលោកគ្រូចៅអធិការព្រមទាំងចំណងពុទ្ធបរិស័ទចំណុចជើងវត្តបានរៀបចំកម្មវិធីបុណ្យមួយគឺបុណ្យបញ្ចុះខណ្ឌសីមាអញ្ចឹងនៅក្នុងនេះគឺរាត្រីយប់នេះគឺរាត្រីយប់ទី3ណាព្រោះម្សិលមិញគឺរាត្រីយប់ទី1ម្សិលមួយថ្ងៃរាត្រីយប់ទី1ហើយយប់មិញនេះគឺយប់ទី2ហើយនៅសល់មួយយប់ទៀតគឺថ្ងៃស្អែកគឺបានឆ្លងគឺមានការរាប់បាតប្រសង់ហើយនឹងមានជ័យចនាធិបតីណាកាត់ខ្សែបោសម្ពោធឆ្លងនៅព្រះវិហារដើម្បីប្រគេនដល់ព្រះភិក្ខុសង្ឃដើម្បីឲ្យបានជាប្រយោជន៍រួមនៅក្នុងពុទ្ធសាសនាហើយបើសិនតែលោកយាយលោកតាជាពុទ្ធបរិស័ទព្រមទាំងគណៈគុំចាស់បើសិនអាចឆ្លៀតបានក៏ឆ្លៀតមកក្នុងរាត្រីយប់នេះមកព្រោះអីចប់នៅថ្ងៃស្អែកហើយណាខ្ញុំកណាសូមនមស្ការថ្វាយគុំលីហើយសូមជម្រាបលា។